ជីវិតសន្តិភាពប្រហៀមថ្ងៃរះក្បែរផ្ទះជើងភ្នំស្រណោះតូចយំទុំមេឃព្រឹក្សាមនុស្សម្នាប្រុសស្រីចេញចរយាត្រាប្រកបកិច្ចការចិញ្ចឹមជីវិតរស់នៅដោយការមិនបៀតបៀនគ្នាគ្រប់ពេលវេលាគ្មានការភ័យភិតចេះអនុគ្រោះសន្តោសអាណិតសន្តិភាពជីវិតពិតជាសុខសាន្តសាមគ្គីក្នុងភូមិរួមចិត្តតែមួយលែងមានទុក្ខព្រួយគ្មានអ្នករំខានរស់ដោយស្មារតីប្រុសស្រីគ្រប់ប្រានជីវិតនឹងបានសុខសន្តិភាព